ចាំបងធ្លាក់ចូលរួមច្រើនដល់ពេលយើងទៅស្វាគមន៍ឲ្យបានច្រើនពីដែរបន្តមួយបន្តមកកែ30ដុល39រួម1 2 3ចាបងប្អូនខ្ញុំនៅបាទចូលរួមតាមការគូសរីមកតាមពីមុខទៅរួមនៅកិច្ចការនេះដើម្បីការអភិវឌ្ឍន៍របស់ប្រជាជនរបស់ប្រទេសនិងការស្វែងរកជោគជ័យ ជោគជ័យហើយ ហើយជោគជ័យទៀតអស់ទៅហើយតាលេរោទួលនេះមកចូលចំណាបាទលោកប៉ែនម៉ាក់បាទមកសោកអរគុណភាពកិត្តិយសដែលបានចូលរួមក្នុងវិធីមង្គលការកូនប្រុសកូនស្រីនេះចា៎ចូលចូលអរគុណថាប្រកាសខុសកូនសូមអរគុណថ្ងៃនេះអរគុណបាទអរគុណខ្លីៗបាទចាំអីបាទមកកម្មវិធីរបស់យើងមានយកក្រានទៀតតែមានចំណុចខ្វះខាតបន្តិចតួចទៅសម្រាប់ចំណុចខ្វះខាតត្រង់ណាបាទក៏បានជម្រាបជូនឲ្យសង្កត់ទៅពេលទៅហើយយើងបន្តកម្មវិធីសុខាជីវិតបន្តទៀតចា៎បាទដល់វគ្គរបស់កូនប្រមុខម្ដងចា៎យើងសូមប្រសាទប៉ាកូនប្រមុខចា៎អូអត់មានមើលមកគ្នាទេបាទសូមជឿចា៎អូទៅខាងទៅខាងតែមីងដែរបានឲ្យពុកម្ដាយទាំងកូនទាំងសងខាងសូមបែកមកគុណដល់ភាពកិត្តិយសទាំងអស់ដែលបានចូលរួមនឹងកម្មវិធីអភិវឌ្ឍន៍របស់កូនស្រីទាំងប្រុសទាំងបាទជាហើយសូមសូមអរគុណដល់រកការខុសគោនៅពីមិនតង់រួមឬក៏ការទទួលខុសត្រូវមិនបានបានល្អសូមអធិស្ឋានហើយសូមជូនពរឲ្យមានកិត្តិយសអស់មានសុខភាពល្អរកជោគជ័យមានបាននៅប្រឡងតាគីថាគឺសូមឲ្យចា៎បាទជាដំបូងខ្ញុំសូមអរគុណដល់ម៉ាក់ប៉ាទាំងសងខាងដែលបានរៀបចំកម្មវិធីបំពេញបំណងកូនកូនខ្ញុំសូមអរគុណខ្លាំងអរគុណយ៉ាងជ្រាលជ្រៅដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានអញ្ជើញចូលរួមនៅកម្មវិធីរបស់យើងខ្ញុំនារីត្រីនេះយើងខ្ញុំក៏សូមជូនពរភ្ញៀវកិត្តិយសទាំងអស់មានសុខភាពល្អទទួលទានមានបាននៅជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងធ្វើដំណើរត្រឡប់
គេអាខានវិញប្រកបតែសុខសុវត្ថិភាពអរគុណមកបាយបេះដូងទៀតមកចា៎ខ្ញុំក៏មកជូនបងដែរគឺសូមអរគុណបាក់តាមសំខាន់ដែលបានពេញបងកូនទាំងពីរសូមអរគុណខ្លាំងដល់បងប្អូនជាទទួលទាំងអស់គ្នាដែលអញ្ជើញចូលរួមក្នុងពិធីកម្មការរបស់យើងទាំងពីរសូមជួយតែសញ្ញាអស់រស់ពីព្រះជាមិនបាននិងធ្វើដំណើរទៅតាមគេហដ្ឋានតាមទីចិត្តទីឆ្ងាយក៏បានសុខភាពរបស់គ្នាចាសសូមអរគុណបាទអរគុណអ្នកពីលោកនាងដែរវិញហ្នឹងហើយបងឯងបែរយល់ដល់ហើយពេញវិញអង្គការឯងយល់ទៅពេញចាចាលោកគុណាទទួលការទៅឯខាងមកកាមេរ៉ាបើសិនជារីហើយសូមចាអរគុណអូចំណាអ្នកអត់មានគូអ្នកអត់មានគូក៏ច្រើនអ្នកអត់មានគូក៏ច្រើនបាទអូខេតាចាព្រៀបព្រៀប1 2 3 4ឡើងសុំគេចំណងមានវាយផងទៅលោកក៏ឡោមិនរាប់យូរទេបាទយូរយូរទៅនេះ1 2 3ហេចំណងឆ្វេងបាក់ស្ដាប់អេផាត់ផាត់ឲ្យគេអោវិញហ្នឹងហើយព្រៀមមានតែណាដែរប៉ះ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29សូមបាទសូមខ្លាចតោះមានអីជួយបងបងសូមជួយចា៎ចា៎អរគុណសូមជួយតាមតាមពីស្រាច់ធៀបចា៎បើកាន់ជួយច្រកเนาะចា៎ចា៎ហើយហើយជួយបងម៉េចជួយបងឆាប់ដល់ខ្លួនណាជួយបងឆាប់ដល់ខ្លួនសង្ឃឹមតែឆាប់ទៅเนาะចាំឆ្នាំ2020ដល់ឆ្នាំនឹងដល់ខ្លួនចា៎ចាំចាំបានគេដែរចាំបានដែរចាំឥឡូវគេថាខ្ញុំមកបង្ហាញចូលI'm a woman in the sun.
lời.